បាទសួស្តីសូមជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាអូទៀននិងអ្នក visitor មួយចំនួនដែលកំពុងតាមដាននៅ channel របស់ POSKH អញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីអត្ថប្រយោជន៍និងចំណេះដឹងមួយចំនួនដែលយើងមុននឹងចាប់ផ្ដើមជាមួយនឹង YouTube តើយើងគួរដឹងអីខ្លះខ្ញុំ topic នេះគឺតាក់ទងជាមួយនឹងកម្មវិធីedit វីដេអូមួយចំនួនដែលយើងគួរដឹងថាតើយើងប្រើប្រាស់វានឹងមានគុណប្រយោជន៍អីខ្លះអញ្ចឹងកុំអោយខាតពេលយូរអាចតាមដានទស្សនាជាមួយខ្ញុំដូចតទៅទី1ខ្ញុំចង់ recommend ឲ្យអ្នកទាំងអស់គ្នាប្រើនៅ4កម្មវិធី video editor ដែលជាកម្មវិធី popular នៅក្នុងការផលិតវីដេអូផ្សេងទី1គេហៅថា Camtasia Camtasia គឺជាកម្មវិធី edit video វាមានភាពសាមញ្ញវាមិនសូវស្មុគស្មាញច្រើនហើយវាងាយស្រួល export ក៏ដូចជា import ដូចគ្នាដែរបើថាយើងងាយស្រួល render ចេញទៅខាងក្រៅហើយវាមាន option មួយចំនួនដែលងាយស្រួលមិនឲ្យយើងពិបាកក្នុងការកាត់តទេហើយនៅ video កម្មវិធីកាត់ត video ទី2គឺមានឈ្មោះថា Filmora គឺជាកម្មវិធីកាត់តដែលខ្ញុំកំពុងតែកាត់តនៅកម្មវិធីមួយនេះដែលផុសនៅក្នុង channel របស់ខ្ញុំមួយចំនួនគឺខ្ញុំប្រើកម្មវិធី Filmora គឺ Filmora 9វាងាយស្រួលសម្រាប់ខ្ញុំក៏ដាក់ Filmora គឺងាយស្រួលជាងគេទាំងអស់ដោយសារវាមាន option ឲ្យយើង select ស្រាប់តាក់ទងជាមួយនឹង Trend Kitchen Effect មួយចំនួនហើយនឹងការ edit ទៅលើ text បើថាទៅលើអក្សរគឺយើងអាច select ទៅតាមតម្រូវការបានគ្រាន់តែយើងបើក internet ហើយយើងអាច download វាទុកអានឹងជាការស្រេចហើយចំពោះការ render វិញក៏វាមានភាពងាយស្រួលជាងកម្មវិធីផ្សេងៗដែរវាលឿនរហ័សហើយមួយវិញទៀតគឺនៅពេលដែលយើង render ទៅគឺវាមានឲ្យយើងជ្រើសរើសទៅតាម social media មួយចំនួនដូចជា YouTube Facebook Instagram និង file ជា MP3 ក៏មានដូចគ្នាដែរហើយវាមានងាយស្រួលមួយទៀតនោះគឺកម្មវិធី record សំឡេង automatic ហើយមួយទៀតគឺកម្មវិធី record ទៅលើ screen computer ដូចគ្នាអញ្ចឹងបើសិនជាយើងជាអ្នកដែលចង់បង្កើតឬក៏រលុយជាមួយនឹង YouTube នោះគឺយើងអាចប្រើ Camtasia ក៏ដូចគ្នាហើយនឹង Filmora ដូចគ្នាដែរចំណារគឺជាកម្មវិធីមួយដែលខ្ញុំកំពុងប្រើរងឲ្យកាត់តផុសចូល channel POSKH ហ្នឹងអូខេចូលដល់កម្មវិធី editor video ទី3គឺ Sony Vegas គឺជាកម្មវិធីមួយដែល popular ទាក់ទងជាមួយនឹងការកាត់ត video ការធ្វើ video ជា karaoke រត់ជាអសូរ karaoke ក៏ដូចជាផលិតរឿងមួយចំនួនផងដែរហើយវាមាន offer ច្រើនហើយបើគិតឲ្យចំទៅតាមយោបល់របស់ខ្ញុំគឺ Sony Vegas ស្រួលមួយយ៉ាងក៏វាពិបាកមួយយ៉ាងដែរដោយសារវាមាន option មួយចំនួនហើយយើងត្រូវសិក្សាចាស់ជាច្រើនជាង Camtasia ហើយនិង Filmora ហើយចំពោះខ្ញុំគិតថាបើយើងមកគ្រាន់កាត់តវីដេអូហើយផុសចូល YouTube ឲ្យល្អទេគឺយើងអាចចាប់ផ្ដើមជាមួយនឹងCamtasia ហើយនឹង Filmora ចំពោះ Sony Vegas គឺយើងអាចចាប់ផ្ដើមនេះគ្រាន់ថាវារៀងសាមញ្ញបន្តិចបាទគឺមាន option ច្រើនហើយយើងជ្រើសហើយពេលខ្លះបើសិនជាយើងអត់ចាប់បានទេអាហ្នឹងក៏យើងពិបាកដែរហើយចំពោះការ render វិញក៏វារៀងយូរជាង Camtasia ហើយនឹងFilmora ដែរកម្មវិធីទី4ជាកម្មវិធី video editor ចុងក្រោយដែលមាន professional ក៏ដូចជាពេញនិយមទូទាំងពិភពលោកនោះគឺក្រុមគ្រួសាររបស់ Adobe ឬក៏ Adobe ហើយដែរ Adobe Premiere Pro មកថាជាកម្មវិធី editor របស់ក្រុមគ្រួសារ Adobe ដូចជា Photoshop ដូចជា Illustrator អានឹងគឺស្ថិតនៅក្នុងក្រុមគ្រួសារវាចំពោះកម្មវិធី edit video Adobe Premiere Pro នេះគឺវាពិសេសវាអស្ចារ្យដោយសារវាមាន effect ច្រើនវាមាន option មួយចំនួនវា similar ទៅដូចនឹង Photoshop ហើយវាក៏មានសាមញ្ញច្រើនដែរបើសិនជាយើងចង់បាន
effect có đôi chi style mà chúng nó có dương thử download link hay install cho mùi năng software cho mùi năng Adobe Premiere Pro được hiện tại hơi để tông cho mùi năng cam thêm mini bị chớn khi vô tự edit chia sai bị bion chia cả cắt to tràn hay ở với đây nhóm recommend ở nền pra cứ dân ai pra tầng bốn năng bang còn tha Adobe Premiere Pro của đôi chị Sony Vegas vì xin mê thông tích render nó có vi hiện dù là tấn tay trong phút Camtasia hay là Filmora cứ chia cam vị thi đại nghi sứ xâm lạp để chập đá ấm dương mình xuống xâm lạp chán dương ai sắc xa bàn tầng ọc hình này. Ok nhóm mình tập bằng năng thế hay ọc con chán xâm lạp cả tạm tàn rồi chân này là bọc POSKX chúc nha nơi video khói bởi kết thà video này xâm khán like cho link thằng Chrome rồi có cho subscriber hay share tất cả nhạc để trong đăng trong lưới để tông cho mùa nhắn cam vị thi cắt tố video mùa dần. Ok, ở khung trang chụp nên là video cao.